ស្ពានខ្ពស់ជាងគេនៅកម្ពុជាតភ្ជាប់រវាងខេត្តពោធិ៍សាត់និងខេត្តកោះកុងសម្រាប់ការសាងសង់ជាង 40% គ្រោងបញ្ចប់ត្រឹមតែខែមិថុនាឆ្នាំ2025ស្ពានឆ្លងកាត់ស្ទឹងអតៃជាស្ពានខ្លាយជាស្ពានខ្ពស់ជាងគេនៅកម្ពុជាតភ្ជាប់រវាងខេត្តពោធិ៍សាត់និងខេត្តកោះកុងបានដំណើរការសាងសង់សម្រាប់ការសាងសង់ជាង 40% ហើយគ្រោងនឹងបញ្ចប់នៅខែមិថុនាឆ្នាំ2025គ្រាដែលការស្ថាបនាផ្លូវជាតិលេខ10ភ្ជាប់ពីស្រុកសំឡូតខេត្តបាត់ដំបងឆ្លងកាត់ខេត្តពោធិ៍សាត់រហូតដល់ខេត្តកោះកុងប្រវែងជាង197គីឡូម៉ែត្រសម្រាប់បានលទ្ធផលចំនួន 89.56% ហើយបើគិតត្រឹមចុងខែកក្កដាឆ្នាំ2024ក្រុមហ៊ុនទទួលបានសិទ្ធិសាងសង់កំពុងពន្លឿនការស្ថាបនាបញ្ចប់នៅខែមិថុនាឆ្នាំ2025បន្ទាប់ពីយឺតជាងផែនការដែលបានគ្រោងទុកផ្លូវជាតិលេខ10ត្រូវបានបើកការដ្ឋានសាងសង់កាលពីខែមិថុនាឆ្នាំ2020ដោយក្នុងផែនការគឺបញ្ចប់នៅចុងឆ្នាំ2023ប៉ុន្តែមានភាពយឺតយ៉ាវដោយសារវិបត្តិជំងឺរាតត្បាត COVID-19 និងវិបត្តិសេដ្ឋកិច្ចសកលគម្រោងកសាងផ្លូវថ្មីនេះមានទទឹងតួផ្លូវ9ម៉ែត្រជាប្រភេទផ្លូវកៅស៊ូ2ស្រទាប់និងសាងសង់ស្ពានចំនួន28កន្លែងដែលក្នុងនោះមានស្ពានខ្ពស់ជាងគេមួយមានកម្ពស់75ម៉ែត្របណ្ដោយ530ម៉ែត្រនិងទទឹង10ម៉ែត្រព្រមទាំងមានបំពាក់ស្លាកសញ្ញាចរាចរណ៍គំនូសចរាចរណ៍បង្គោលគីឡូម៉ែត្រនិងបង្គោលសុវត្ថិភាពដើម្បីសម្រួលដល់ការធ្វើដំណើរឆ្លងកាត់របស់អ្នកទេសចរនិងការដឹកជញ្ជូនទំនិញភ្ជាប់ទៅកាន់ច្រកទ្វារព្រំដែនភាគខាងលិចប្រទេសកម្ពុជានិងពលសេដ្ឋកិច្ចនានាបើតាមលោកខូរីដាអភិបាលខេត្តពោធិ៍សាត់ក្នុងឱកាសផ្តល់បទសម្ភាសជាមួយក្រុមអ្នកសារព័ត៌មានក្នុងពេលដឹកនាំដំណើរការទស្សនកិច្ចទៅកាន់ការដ្ឋានសាងសង់ស្ពាននៅក្នុងភូមិសាស្ត្រភូមិឆៃលូឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់បានឲ្យដឹងថាក្រុមហ៊ុនទទួលបានសិទ្ធិសាងសង់កំពុងពន្លឿនការស្ថាបនាក្នុងនោះស្ពានខ្ពស់ជាងគេស្ថិតនៅក្នុងឃុំអូសោមស្រុកវាលវែងកំពុងពន្លឿនការសាងសង់ឲ្យចប់រួចរាល់នៅត្រឹមខែមិថុនាឆ្នាំ2025បច្ចុប្បន្នសម្រាប់វឌ្ឍនភាពបាន 43% ហើយលោកអភិបាលខេត្តបានលើកឡើងថាផ្លូវនេះមិនត្រឹមតែនាំមកនៅការដឹកជញ្ជូនទំនិញកសិកម្មនិងទំនិញគ្រប់ប្រភេទភ្ជាប់ពីខេត្តបាត់ដំបងពោធិ៍សាត់ទៅកាន់ខេត្តកោះកុងតែមានកំពង់ផែទឹកសមុទ្រប៉ុណ្ណោះទេប៉ុន្តែក៏ជាផ្លូវដែលបម្រើដល់ផ្នែកទេសចរដោយសារនៅតាមបណ្ដោយនៃផ្លូវនេះពោពេញទៅដោយធម្មជាតិតំបន់ព្រៃភ្នំជ្រោះច្រឡងដងអូដ៏ស្រស់បំព្រងគម្រោងសាងសង់ផ្លូវនេះត្រូវបានរាជរដ្ឋាភិបាលបន្ថែមផ្ទុងចំណាយ57លានដុល្លារទៀតលើគម្រោងចាស់ដែលមានចំនួន188លានដុល្លារអាមេរិកក្រោមហិរញ្ញប្បទានពីប្រទេសចិននិងថវិកាបដិភាគរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីបញ្ជាក់ពីការពុះកាត់ភ្នំក្រវាញជាពីរផ្នែកដែលធ្វើឲ្យខូចខាតប្រព័ន្ធបរិស្ថាននិងទីជម្រករបស់ពពួកសត្វព្រៃខណៈបច្ចុប្បន្នព្រៃឈើនៅតំបន់ជួរភ្នំក្រវាញត្រូវបានទាញយកចំណូលពីការលក់អនុទានកាបូនផ្លូវជាតិថ្មីមួយខ្សែនេះនឹងជួយសម្រួលបានច្រើនក្នុងការជួយដឹកជញ្ជូនកសិផលរបស់ប្រជាពលរដ្ឋនិងការដឹកជញ្ជូនទំនិញផ្សេងៗតាមរយៈការកាត់បន្ថយលើការចំណាយពេលវេលាចំណេញថវិកាបានច្រើនដោយយើងអាចដឹកទំនិញបានពីខេត្តបាត់ដំបងបន្ទាយមានជ័យនិងប៉ៃលិនទៅកាន់ខេត្តកោះកុងចុះទៅកំពង់ផែទឹកជ្រៅត្រង់តែម្ដងដោយមិនចាំបាច់ធ្វើដំណើរឆ្លងកាត់រាជធានីភ្នំពេញទៀតនោះទេ